សួស្តីលោកស្រីអ្នកកញ្ញាពុកម៉ែបងប្អូនជាទីមេត្រីវត្តត្រឡប់មកវិញជាមួយនឹង Far Cry Primal មកហើយវគ្គមុនយើងបាន craft របស់អស់បានតម្លើងផ្ទះអ្នកពាន2អ្នកហើយយើងបានដកបោកបាញ់សត្វបោកបាញ់អីចឹងបានរបស់ច្រើនហើយយើងបាញ់បាញ់ដើម្បីងាប់មួយក្បាលទៀតបានយកស្បែកវាមកដែរវគ្គហ្នឹងគឺយើងបន្តទៅទៀតឃើញមានខ្វះយើងលេងត្រូវច្រើនទៀតនេះមាន1 2 2 ខ្វះលេងធំធំហើយនៅសល់ក្នុងបែបនេះសល់ប៉ុន្មានខ្វះតែយើងបានបើក Bonfire ដែរវគ្គមុនហ្នឹងមកបើក Bonfire ខាងក្រោមនេះខ្វែងត្រូវលេងតែមាន1ទៀត1នេះទៀតអូច្រើនណាស់អញ្ចឹងខ្ញុំគិតថាវគ្គនេះខ្ញុំទៅវាយខ្លះក្មុំឡើយអូតាមួយនេះហ៎តាមួយថាចង់ធ្វើបាក់សៃហ៎មានខ្វែងនឹងលេងទៀតតាលេងទៀតឯងគួរចាប់ប្រាំមកខ្វែងហ្នឹងឥឡូវខ្ញុំលេងខ្វែងនឹងមួយទៀតអត់តងាប់ឲ្យលោតទៅលើលោតទៅលើភ្នំមកមិញហើយចង់លេងខ្វែងហ្នឹងសិនចាំមើលមិនមកទេយើងមកវាយខ្លាខ្មុំនេះមិនតែខ្លាខ្មុំសេះលេងយូរទៀតណាយើងត្រូវដើរតាមវារហូតដើរដើរចងនេះទៅរហូតទៅក្នុងទៀតអញ្ចឹងខ្ញុំកុំឲ្យខាតទេខ្ញុំចូលទៅលេងខ្វេះនេះមួយហ្មង fast travel ទៅចាំមើលបើខាតខ្វេះនឹងខ្លីយើងទៅលេងវាយខ្លាខ្មុំហ្មងនៅលើមានកន្លែងតោងឡើងណាជីខ្លាទៅមកគេក្នុងផ្ទះខ្ទមចូលឈ្មោះគេអូគីមកយេចេះហៅនៅចាក់ធ្លុះខ្លួនណាអីទៀតអត់ឈឺអូគួឡាអឺគីសាវ៉ាតអត់ហោឈាមទេទីកោទីមូដាំគួរវីម៉ាល់ម៉ាស្តាណាសាស់វេបាល់អូមែនណាសាស់វ៉ាបាលណាសាស់វ៉ាបាលUrki Shashwa County Dowser! Dear. Ushash, Urki Yihwana. Ushash, Urki Yihwana. Shash County Dahamas, Hafu Pau Song, Waru Shanji. Woohoo! Go! Dear. A vet môn chong chèo, kêu chạp đi hò, chong chèo đi chạp đi. Hai vet ni? Thời lùng bang, yên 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 មហោថ្មពាក់ខ្លួនដើម្បីឲ្យស្បៃរឹងអើយចេះតែមានហើយនេះកន្លែងតោឡើងមានតែរត់ឃើញមិញដាក់វាយមើលឈឺងាប់ទៀតវាយលេងសាំងមិញអាងាប់ងាប់ហើយដាក់ថែមមួយទៀតណាអូបញ្ញាហើយនៅមក100 fit តាមនោះចាំមកភុំវិញមែនចូលមកភុំពុកវាអូសង្ស័យភុំវិញមកមើលតិចមកមើលតែរឿងតែមកដឹងមកមិនមែនទេអរទេអត់មានមនុស្សអីភូមិនេះអរទេចូលអូអត់មានមនុស្សដែរអត់ឃើញមិនឃើញទេស្ដាយយកលំពេងគប់វាអូឃើញដែរឃើញដែរផ្លាប់ headshot មួយអាខ្លោនឯកុំកំហឹមវាលឺសលេងលើអឺអត់មានមនុស្សណាស់គេមកបុយ
ស្ងាត់ស្ងាត់ថ្មនោះឯងថ្មនេះយកយកឡើងយកតិចមកបានម្ដុំមកគេឲ្យយក3ដុំថ្មហ្នឹងមិនឃើញម្ដុំទេក្នុងផ្ទះនេះចោលរួចទេចំចំមិនរួចហ្នឹងម្ដុំនេះដែរអើយមើលតាមគេនេះមកអរម្ដុំនេះផែនក្នុងផ្ទះហ่ะចូលរួចទេណាដុតអត់កើតចង់ដុតទៅឆេះផ្ទះខ្ទេចមកម្ដុំនោះហ្នឹងទឹកអូកំពើនោះកំពើបាញ់កំពើបាញ់កំពើផ្លាប់ងាប់អត់ងាប់បាត់ផ្ងាពោះ3ព្រួយទៅស្បែកកំពើមកមកតាណាបាត់អើយម្ដុំទៀតនេះលាក់ខ្លួនគេនេះបាននេះយើងទៅវិញចាំមកប៉ែចង់យកធ្វើអីណាធំខ្លួនមិនជីខ្លាខ្វះនេះផ្លែកផ្លែកទឹកជួរណាអូស្អាតណាស់ហើយមកកន្លែងនេះបើមិនឥឡូវវិញខ្លាញ់យកកន្លែងទេសចរនេះឃើញខ្ពស់ទេទឹកជួរហ្នឹងចាញ់ចាញ់ពួកដែងស្អប់អាស្វានឹងញ៉ៃញ៉ៃមិនជិមស្វាចាំមើលយូរធ្វើអីបាក់ស្នុកដើកពីលើក្បាលដាក់ត្រីហុំហ្នឹងណាអីគេបែរណាណាអត់ឃើញប៉ុណ្ណាអត់ដល់ថ្មនេះយកដាក់លើខ្លួននេះឥឡូវវាឲ្យយើងគប់គប់លើខ្លួនវាងាប់បាត់អត់ងាប់មកបាត់អត់អីណៃអត់អីណៃអឺទៅចង់ទៅអត់ប្រយោជន៍ចឹងអាលើកមុនលោតលើភ្នំមកប្រកាច់ប្រកិនឥឡូវចឹងទៀតបានមកខ្វះទៀតអឺបានមក level ទៀតមើលក្រាហ្វិកមើលក្រាហ្វិកកន្លែងនេះចាញ់មួយលើតោះដាក់នេះចោលមកអានេះទុកគប់ក្បាលគ្នាវាមិនតែអានេះគប់ធ្លុះមុខអាហ្នឹងខ្លាំងហ่ะតោះអត់អីអត់អីដល់តងងាប់ឯងអាចឹងអញ្ចឹងតោះតបាញ់ខ្លាខ្មុំអានេះខ្លាខ្មុំអាធំអាហ្នឹងណាឆ្ងាយប្រមាណទៀតនៅលើអើឡើងមកយើអូឡើងលើគប់ភ្នំឡើងមកយើអានេះទឹកជ្រោះនេះអត់ឡើងពីលើនេះមកវិញទៅតាមនេះកន្លែងនេះគឺសិតតែភ្នំទាំងអស់អត់មានដើរឡើងរួចទេណាយើងត្រូវដើរតាមនេះវិញនេះឡើងពីលើមកនេះទៅមកពីលើមកចេះមានផ្លូវរបស់គេមានតមៃឆ្លងកាត់ខ្លាខ្ញុំមកទូចfast travel ទៅកន្លែងមួយសិនចាំយើងឡើងមកនេះវិញពួកកន្លែងឡើងរួចទេอ
យករបស់នេះសិនពេញហើយបញ្ញាលីតោះយើងផ្លូវទៅណាចេះវាច្រឡំហើយណាមកនេះមកនេះមកនេះវាយឡើងលើឡើងលើមែនទេមកតាមក្រោយវិញមិនចេះផ្លូវទៀតឡើងជិះទីមកឡើងនេះតាមនេះផ្លូវដល់កោអូក្តានក្តានធំអូខោទៀតអូខ្លាមកហាក់សាប់បើធុះវាយមួយស្មើវាយមួយស្មើកាណាងាប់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 ខំខ្លាំងប៊ីងាប់អាប់កាច់រត់ទៅណារត់ទៅណាអស់កន្លែងរត់ទៅយកស្បៃវាមកយើងត្រូវការស្បៃវា5ធាក់យើងទៀតណាអត់ត្រូវងាប់ខ្លាំងវាយវាមកអូយកធប់យើងไว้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 เมื่อจะอะคลาขมายังมั้ยเอ้ยจะตาวขมายังมั้ยงอบเลยเอ๊ะโบนี่ใหญ่ๆแม่นเว้ยมันลําเปิงกระดากบาลอยู่สบายมาអូម្ដងមានលោះមានសំខាន់មានរបស់មានតម្លៃដៅមើលតិចហើយនៅក្រោមទឹកអានោះយករបស់អុយសិវរិនច្រើនណាអាកងដៃរបស់ពួកនោះនៅមុខអផាលពួកវេនចាណាមើលតិចមើលទៅណាបើក្នុងទឹកអត់មានទេខ្ញុំដាក់មួយផ្លែតអានោះដូចជាបុក experience 2% ហ៎ឬសលេងងុំងុំណាណាណាអាចថានៅលើនៅលើនេះបើថាពាក្យច្រើនថាប្រហែលនៅក្នុងទឹកហ៎ហូមើលមកប្រាប់យើងឲ្យយើងដាក់ហោអញ្ចឹងឃើញទេឡើងលើវិញលងទឹកឡើយដកដង្ហើមក្រុមទឹកបានផ្លែតនៅទៅណាទៅលោកតាមបាច់ចោលហូមឃើញទៅណាមកទៅថ្មម្ដងអេកស្ពីរៀនសអីខ្ជិលយកមកម្នាក់ម្នាក់ម្នាក់ជីខ្លាទៅវិញស៊ីម៉ោងដូចអាសັດនឹងមិញចាមិញជីហត់តើតើតើអាសាមើលធូរញ៉ៃញ៉ៃមែនតើខ្ញុំគាត់បាយទាំងអស់ច្រឡំគប់ត្រូវគ្នាឯងមកខ្ជិលវាយវាសម័យអានេះធំអាខ្លាខ្មុំអត់ទេវាធានធ្វើយើងមករកកន្លែងថ្មីហ៎អូមកស្ពីតបាក់បាយឡយហ្នឹងណា
Jadi kena tiba. Đang ai ta? Mạch sẽ đạp này. Kill easy là. Mạch chỉ khá đấy. Ta lên về rồi đấy. Mà này bay bay mà này. Ngắm tàng lấy mà đưa đại chỉ lạc múc này. Chỉ thật lá. Bốn mà trong thế. Ta chill ta. Lấy cái vay của mình. Khát pê rồi. Mà nó mới sạc lá không nè. Cho ra đây về. Trong đòn nó sẽ ngáy với nè. Ồ, đòn là đòn là. Lột tắc tớ ấy, lột tắc tớ. Và thôi, lột, lột. Ở đây. Miên thấy thôi nè. Một banh thấy đi mà. Ồ, mình thấy nó tớ cũng mà nó tắc tớ. Ồ, chỗ là an về nè. Chả ăn ngọp. Ăn ngọp. Ăn ngọp. Mới đàn ấy. Anh ấy ngọp. Anh ấy ngọp. Miền trắng rồi. Mà mau bị nhẹ. Ô là anh phần về. Tam hồ với men. Về hai tắc rồi. Lăng tới lên, lăng tới lên, lăng tới. Đặt ham lên. Lăng lăng lăng. Chính sẽ hút nè, à, hút sạch cô nè, sang xa ta môi mà nhà cô mà. Vậy anh Clay cho mà đắt nó đi bán nè. Như nơi mình ấy nè. Tới dần mà. À rất chụp kìa. Ô, oh, là không mồm ạ. Thôi mà. Kla, Kla dương màu, Kla ta nà, hai Kla mà tìm nữa. Ừ. Kla cho màu đôi tê, dù nằm đại gì. Ô, kèm phải ở mùi tiết ạ. Bao nhiêu là bao thêm nhé. Dạ, mà đoàn này. Ô, mà đoàn lại thêm mấy ạ. Outpost cái này vẫn lại thêm một tiết. Nhiện nó lơ nè. Ngọp ơi. Làng đoàn. Màu là clay dương. Từ. Như thơm mà đông xin. Banh phố nhỉ. Rút tên nè, rút tên nè. Ai mau thử ơi. Trăng thở kìa. Trăng thở kìa, trăng thở kìa. Rồn bên cục ấy. Khó rồi.
Ngồi vậy. Lên trăng rồi. Hợp bơ này không tắc ạ. Mồ mỡ đàn chương với tình mà. Snam kla khám mông á. Nì ạ. Ui khám khlang quá bạn. Vừa rồi đây, à chết vừa rồi đây. Anh nó sức thế này. Nam trường rồi. Đại trên đấy thì ta màu khlang không đi. Vẽn nóng lên vui ạ. Nì đây. Ta tam sao được. Do này mua được. Anh ấy phải sáng phí á. Vô với màu. Cục mà làm bánh. Cục mà làm bánh để drop back good. Hột lươn á. Bên chết. Rất nạ. Rất nạ. Giờ lòng bên mà bên cục với tiết. Ngoài bè. Rê à nè. Ê giờ sát. À sát đi mua tiết á. Có bóng thời cao với bóng. Ngoài bè. Ban craft bóng mua tiết. Ra bà này. Nè có bóng đạn nè. Ồ, mạch ở ấy. Ta. Thật lại như mình. Snam chương đi. Ồ, Snam chương thống rồi. Anh ấy phải tẹ cái đạn này. Và đã cho lần tiệm. Mua tiệm nữa. Investigate tới. Anh nói bạn bộ cái spell này dương đấy mà rồi đó. Sky cho nó đánh đá bằng mạnh nha. Mà đó campfire thầm mày. Thân ra được. Tạm luôn. Đang chơi để mau tạm đi. Investigate đi. Wantar, Balti, Lajarsh, Gacha, Guasharsh. Xin làm chơi để tạm đi. Tạm tạm lần nữa. Nè, mày chơi đấy. Wandar Upamars, Shajarsh, Urgi Naiminam, Ubiguash. Từ lờ. À, khá lạc mông mà chơi chất xí được bọc mông. Á, đang chơi với chồng. Nè, quên đi đấy. Nó oh, đọc lại đàn tia nè. Mà đó sẽ mông, sẽ bọc mông đi xin. Bây giúp thế này.
chỗ đó này. Ồ, nó lừa mến, có bóng quay cái này nó lừa xả lấy cái lạc không ạ? Năng mến. Ồ, nè ạ. Chả khá lạc mông cái gì mà đứng. Ồ, mệt cái thông mà. Quay qua chư quá nè. Ồ, anh ấy khăn khá đi. Khăn chương khá đi. Ồ, quay một ngày ra chương mà nè. Cho. อันนี้มันชื่อปรับงบคลาบัตหลังเชื่อมโอ้โดด่านเตะมาอู้คำคลายงบบัตได้เลยด่าไปด่าไปด่าล้างชิบล้างชิบโอ้ยโอ้ยดัดเพลิงต่อไปคลายเพลิงก่อนไม่แช่เพลิงก่อนนั่งด่านั่งก่อนมันชื่อเออโหดต่อเพลิงมันชื่อต้มนักเขิงโอ้ฉากเป็นยังไงเลยรู้ตัวไหนหลังชิมนี่โมดมเด็ดจะให้ยังไงเนี่ยมาซัดไฟไว้ต่อเถอะครับเพลิงมันเกิดหนูไปดูมาจังเพย์ได้ไหมคลุนไปสัตว์สนามมาเคยเห็นไปคลั่งอ่ะนะเวียดไปเยอะบอลอัพเดตหลังก้าวไปในไว้ว่าจ้างชื่อมาเนี่ยไว้จิตงอไปชิดแกงเนี่ยแกงเนี่ยอ้าวไปชอยังไปสไลด์เนี่ยเมื่อแกงมาเลยโอ้ตายโอ้โหจะตักได้จุ่มยาแจ่มแม่น่ะเนี่ยดึงมาตัวไหนโอ้ดอลอังทอมมอกวิ่งเนี่ยตลังเชื่อมกลาดิซันมันเนี่ยตลังชิมอุ้ยกลมเยอะไงแช่ดาวหนึ่งคลายนิดอุ้ยรถตักงอบเนื้อโอ้ยงอบเลยโอ้ยคลังแม่นะแทมเบี้ยปรับบานบัตรโอ้
បាទណាមើលសបល់វាខ្លួនមើលសត្វស្នាមទាំងអស់វាមានបាត់ពិសោធន៍ប្រយុទ្ធគ្នាច្រើនណាស់ដូចជាវាខ្លាំងណាឃើញមើលអូអ្នកសាច់មើលធំណាស់បូក 2000 experience ជាង upskillsin មិនចង់អាប់នេះធ្វើការថែម 2000 ទៀតមកយើងអាកូនចៅមកជិះវាមើលជិះវាជិះវាជិះវាកាចឹងលេងវាមើលជិះវាយីអាសត្វចំអត់កើតចេញវាក្រៅវិញហូរមកផ្លូវចេញមកដាហៀងគេឡយមកអាកន្លែងប្រហែលមានផ្លូវចេញណាមានកន្លែងតង់ឡើងលើអរទេមានផ្លូវចេញបងលាងធំណាមិនចូលកន្លែងនៅគឺខ្ញុំដើរចេញទៅក្រៅសិនខ្លាឃ្មុំនេះស៊ីសាច់ខ្លាំងអើយតាមណាតាមណីតាមនោះអាយ៉ាទឹកជ្រោះទៀតគេដើរយូរវិញហើយក្នុងហ្នឹងធំពេញតាមណាតាមណីទៀតនោះផ្លាណោះអីចាចូលដល់មកកន្លែងដើមវិញណាស់ស៊ីអូផ្លូវចេញហ្នឹងឡើងធំវិញដល់ចុងវិញផ្លូវនេះមកដល់ក្រៅអូយខំភ័យដល់វិញក្នុងហ្នឹងហ្នឹងទៅលេងដែរទៅលេងដែរចូលវិញចូលខ្លាខ្ញុំមិនចេះហែទឹកទេឃើញមកដូចចង់ត្រូវឲ្យមើលខ្លាខ្ញុំមកអើឯងមកជិះវាមិននេះមិននេះឲ្យចូលទឹកទៅតោះជិះវាខ្ញុំជៀតបានផងហ្នឹងអឺជីវិតកាទេខ្លាខ្ញុំនេះដូចអាមិនទៅអញ្ចឹងទៅណាអត់ឲ្យជីតែខ្លាជីបានវាមិនដែលអឡឹងហៅខ្លាខ្ញុំចាស់ខ្ញុំមកមើលមកមកជីវិតមកជីវិតបានមកជីវិតស្រាប់គ្នាបានអញ្ចឹងតែរកកុំអោយមកនៅមកជីវិតជីវិតអូជីបានដែរនេះមកខ្លាខ្ញុំដល់ត្រាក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 ់ទៅដូចអាម៉ូតូកូនទីមកអានេះជីយឺតែខ្លាខ្ញុំមកវាអត់លឿនដូចខ្លាទៅអញ្ចឹងទៅហៅឲ្យនោះមកវិញមកចង់អស់ចិត្តមកអត់អត់កើតអត់មានកន្លែងជីអញ្ចឹងខ្ញុំសុំស្លាប់វីដេអូតាមប៉ុណ្ណឹងសិនអរគុណអ្នកទាំងអស់ដែលចំពោះការតាមដានទស្សនាចាំជួបគ្នាពីក្រោយទៀតបាយបាយជម្រាបលា